ទាំងមុនថ្ងៃបុណ្យប្រពៃណីជាតិធំប្រចាំឆ្នាំទាំងក្នុងថ្ងៃបុណ្យនិងក្រោយថ្ងៃបុណ្យប៉ុន្មានថ្ងៃជាពិសេសគឺក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557នេះក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរមានទម្លាប់ចូលរួមអបអរសាទរចំពោះបុណ្យប្រពៃណីជាតិប្រកបដោយសិរីសួស្តីចេញមង្គលនេះដោយការដំឡើងថ្លៃសម្បត្តិដែលគិតជាមធ្យមប្រមាណជា100%លើតម្លៃធម្មតាមកដល់ថ្ងៃទី18ខែមេសានេះតម្លៃសម្បត្តិរថយន្តទាំងនោះត្រូវបានរក្សាឥទ្ធិពលរបស់ខ្លួនបានល្អណាស់នេះគឺជាវប្បធម៌ដ៏ស្មោកគ្រោកដែលមិនអាចលាងជម្រះបានក៏ប៉ុន្តែនៅក្នុងចំណោមក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរទាំងអស់ដែលកំពុងធ្វើអាជីវកម្មភ្នំពេញទៅសៀមរាបអ្នកដំណើរបាននិយាយថាក្រុមហ៊ុន Mekong Express មានការដំឡើងថ្លៃតិចតួចបំផុតគឺពី$8ទៅ$9ប៉ុណ្ណោះក្រៅពីនេះភាគច្រើនបំផុតក្រុមដឹកជញ្ជូនអ្នកដំណើរនៅក្រុងសៀមរាបបានចាប់ដំឡើងថ្លៃពី100%ឬលើសពីនេះទៅទៀតពីព្រោះនៅក្នុងថ្ងៃធម្មតាសម្បត្តិរថយន្តមួយសន្លឹកមានតម្លៃតែ$18,000រៀលទៅ$20,000រៀលប៉ុណ្ណោះអាស្រ័យដោយអតិថិជនទៅទិញសម្បត្តិដល់ក្រុមហ៊ុនផ្ទាល់ឬក៏ទៅទិញតាមក្រុមហ៊ុនដែលជាសាខាលក់សម្បត្តិបន្តនោះពលរដ្ឋកម្ពុជាដែលជាអ្នកធ្វើដំណើរបានសម្ដែងនៅការសោកស្ដាយជាទីបំផុតចំពោះការកើតឡើងនៅជំងឺឱកាសនិយមដ៏ធ្ងន់ធ្ងរទៅលើក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរជាពិសេសអ្វីដែលពួកគាត់មានការខ្មាស់អៀនបំផុតនោះគឺចំពោះភ្ញៀវទេសចរអន្តរជាតិថាតើពួកគេគិតយ៉ាងណាចំពោះវប្បធម៌ដែលមិនគួរកើតមានយ៉ាងដូចនេះពលរដ្ឋអ្នកដំណើរជាតិលោកបានដឹងយ៉ាងច្បាស់ថាក្រុមហ៊ុនរថយន្តដឹកអ្នកដំណើរធំទាំងនេះមិនមែនបើកអាជីវកម្មរបស់ខ្លួនដោយគ្មានច្បាប់នោះឡើយដូច្នេះពួកគេដែលកំពុងដំណើរការអាជីវកម្មរបស់ខ្លួនគឺត្រូវទទួលបានការការពារផលប្រយោជន៍ដោយច្បាប់ប៉ុន្តែច្បាប់ដែលត្រូវបានគ្របដណ្ដប់ទៅលើអាជីវកម្មដឹកអ្នកដំណើរទាំងនោះក៏មិនត្រូវបិទភ្នែកបណ្ដាច់បណ្ដោយឲ្យពលរដ្ឋកម្ពុជាដែលជាអ្នកដំណើរឬក៏ជាអតិថិជននោះត្រូវបានក្លាយទៅជាជនរងគ្រោះនោះឡើយនៅក្នុងព្រឹត្តិការណ៍នៃបុណ្យទានប្រពៃណីធំរបស់ជាតិប្រជាពលរដ្ឋកម្ពុជាបានឃើញបានស្ដាប់អំពីការផ្សព្វផ្សាយដែលនិយាយអំពីព្រឹត្តិកម្មរបស់អ្នកដំណើរលើបញ្ហាតម្លៃសម្បត្តិរថយន្តឡើងថ្លៃកប់ពពកក៏ប៉ុន្តែស្ថាប័នរដ្ឋដែលពាក់ព័ន្ធលើការងារគ្រប់គ្រងក្រុមហ៊ុនអាជីវកម្មដឹកជញ្ជូនអ្នកដំណើរទាំងនេះត្រូវបានធ្លាក់ខ្លួនជាជនពិការគោថ្លង់គួរឲ្យអាណិតរីឯពលរដ្ឋកម្ពុជាជាអ្នកដំណើរត្រូវបានក្លាយជាជនរងគ្រោះចុះទឹកក្រពើឡើងលើខ្លាគ្មានផ្លូវណាជាជម្រើសក្រៅពីបូជាបច្ច័យសម្រាប់តាមហិច្ចតាជូនក្រុមហ៊ុនទាំងនោះឡើយក្រៅអំពីបញ្ហាឡើងថ្លៃសម្បត្តិរថយន្តដឹកអ្នកដំណើរខាងលើនេះក្រុងសៀមរាបមានប្រកាសដ៏ល្អដែលត្រូវទទួលបានការកោតសរសើរពីសំណាក់ភ្ញៀវទេសចរជាតិនោះគឺជាទូទៅតម្លៃអាហារដែលលក់ដូរនៅតាមបណ្ដាអាហារដ្ឋានឬក៏ភោជនីយដ្ឋានតូចធំពុំមានការឡើងថ្លៃនោះទេតាមការសម្ភាសន៍របស់អ្នកសារព័ត៌មានយើងជាមួយបងប្អូនប្រជាពលរដ្ឋធ្វើដំណើរតាមរថយន្តក្រុងទាំងនោះបានឲ្យដឹងពីតម្លៃរថយន្តក្រុងថាមួយម៉ានដែរបង10រៀលទេអត់មានឡើងអីទៀតទេបងចាំហើយធ្វើដំណើរទៅណាដែរបាទធ្វើដំណើរទៅណាដែរទៅបាត់ដំបងបាត់ដំបងហើយចម្លើយម៉ានដែរបង20000រៀលអញ្ចឹងក្នុងពេញសវត្ត10ណាដែរទៅគង់ចាមកជិះឡានអីដែរអូនឡានហ្នឹងឡានក្រុងហើយអស់ម្នាក់ម៉ានដែរម្នាក់40000បាទហើយធ្វើដំណើរចេញពីសៀមរាបទៅអីលោកបាទខ្ញុំមកពីលំវែងទិញតវិញលំវែងដល់អាណាពីលំវែងទៅដល់បាត់ដំបងហ្នឹង50000អូ